ហើយសូមស្វាគមន៍បងប្អូនថ្ងៃនេះយើងមកទស្សនាមុខម្ហូបថ្មីមួយមុខទៀតហើយគឺប្រហុកដុតលើជ្រុញចាំបងប្អូនគ្រឿងផ្សំរបស់យើងមានដូចជាប្រហុកសាច់ជ្រូកបីជាន់គល់ស្លឹកគ្រៃក្រសាំងស្លឹកក្រូចសើចម្ទេសរំដេងហើយសម្រាប់បន្លែបងប្អូនអាចប្រើប្រាស់បានតាមចំណង់ចំណូលចិត្តចាំបងប្អូនជឿនំបងប្អូនយកសាច់ជ្រូកមកច្រាំសិនមកបងប្អូន ចាំបងប្អូនច្រាំសាច់ជ្រូករៀងមាត់ហើយដាក់ប្រហុកចូលមកណាបងប្អូនហើយច្រាំចូលគ្នាទៀតចាំបងប្អូនច្រាំឲ្យវារៀងចូលតិចមកយើងដាក់ខ្ទឹមសហើយនេះគឺកសាំងណាបងប្អូនឆ្កឹះវាស្នូលវាមិនដាក់មកបងប្អូនចាយើងច្រាំឲ្យវារៀងចូលតិចមកបងប្អូនដាក់គល់ស្លឹកគ្រៃចូល ហើយយើងបន្តច្រាំវាទៀតណាបងប្អូនវាចូលជាតិគ្នាចាំបងប្អូនបន្តមកយើងដាក់រំដេងចូលរំដេងនេះខ្ញុំបានបុកវារៀងម៉ត់បន្តិចហើយបងប្អូនកុំឲ្យបាក់ច្រាំបន្តមកយើងដាក់ស្លឹកក្រូចសើចហើយនឹងម្ទេសម្ទេសហ្នឹងបើបងប្អូនមិនសូវចូលចិត្តហឹរទេមិនដាក់ក៏បានឬក៏ដាក់តិចតិចក៏បានណាបងប្អូនចាំបងប្អូនចុងក្រោយយើងដាក់គ្រឿងចូលមានម្សៅរ៉ូឌី ស្ករសហើយនឹងប៊ីចេងពីបន្តមកបងប្អូនច្រាំវាពីរបីត្រឡប់ឲ្យចូលជាតិទៀតណាបងប្អូនចាំបងប្អូនយើងច្រាំវាឲ្យចូលជាតិរួចមកយើងបៀកវាហៀងស្ដើងណាបងប្អូនកុំឲ្យវាក្រាស់ដុំៗឲ្យស្មើគ្នាមកចាំបងប្អូនយើងច្រាំបានប៉ុណ្្នឹងហើយយើងយកវាទៅអាំង Chào mừng các bạn đã theo dõi và hẹn gặp lại.